បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីវិធីក្នុងការបង្កើត account Zoom ដើម្បីប្រើប្រាស់ឲ្យបានលើសពី40នាទីអញ្ចឹងដូចអ្នកទាំងអស់គ្នាបានប្រើកម្មវិធី Zoom រាល់ថ្ងៃហើយកម្មវិធី Zoom ដែលអ្នកទាំងអស់គ្នាកំពុងតែប្រើគឺមានលក្ខណៈត្រឹមតែ40នាទីដាច់ម្ដងគឺអ្នកទាំងអស់គ្នាមានអារម្មណ៍ថាធុញទ្រាន់អញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាដើម្បីបង្កើត Zoom ថ្មីមួយដោយប្រើលើសពី40នាទីឡើងទៅបាទឥឡូវសូមអ្នកទាំងអស់គ្នាចូលធ្វើការតាមខ្ញុំគឺដំបូងគឺយើងចូលទៅជ្រោមហើយវាយពាក្យថា google.com ពីហើយនៅក្នុងនេះគឺអ្នកទាំងអស់គ្នាវាយពាក្យថា Zoom អញ្ចឹង Zoom គឺមានក្រុមហ៊ុនជាច្រើនដែលគាត់ធ្វើប៉ុន្តែខ្ញុំណែនាំដល់អ្នកទាំងអស់គ្នាគឺយើងមើលទៅលើ Zoom US អញ្ចឹង Zoom US អ្នកទាំងអស់គ្នាចុចទៅលើ Zoom Video Conference នេះមកដល់ពេលដែលអ្នកទាំងអស់គ្នាចុចទៅដល់កន្លែងនេះប្រសិនបើជាអ្នកទាំងអស់គ្នាមាន account របស់ Zoom ហើយគឺវាបង្ហាញជាកន្លែងនេះឲ្យចេញជារូបរបស់អ្នកទាំងអស់គ្នានៅកន្លែងនេះប៉ុន្តែបើសិនជាអត់មានទេយើងអាចធ្វើការបន្តបើសិនជាមានសូមឲ្យអ្នកទាំងអស់គ្នាធ្វើការសាញ់ឲ្យវាជាមុនសិនអញ្ចឹងពេលដែលសាញ់ឲ្យហើយវាចេញផ្ទៃបែបនេះបាទវាចេញផ្ទៃបែបអញ្ចឹងពីទៅអញ្ចឹងអ្នកទាំងអស់គ្នាគឺចុចនៅលើ plan and pricing បាទកន្លែង plan and pricing នេះគឺចុចនេះដើម្បីធ្វើការបញ្ជាទិញមានន័យថាបញ្ជាទិញកម្មវិធីរបស់ Zoom ក៏ប៉ុន្តែអ្វីដែលយើងខ្ញុំកំពុងតែណែនាំនេះគឺមានថាយើងទិញ account របស់ Zoom មួយដែលមិនបាច់អស់ប្រាក់ចឹងនៅក្នុងនេះវាមានកញ្ចប់របស់វាជាច្រើនកម្មវិធីរបស់ Zoom កញ្ចប់ទី1គឺ free នេះគឺមានន័យថាយើងអាចបង្កើតជាហោះអាចធ្វើការហោះបានក្នុងចំណោមអ្នកដែលចូលរួមរហូតដល់100នាក់ហើយប្រើបានត្រឹមរយៈពេល40នាទីបាទកញ្ចប់ទី2គឺកញ្ចប់ Pro នេះគឺមានន័យថាប្រើបានមួយ account គឺមួយឆ្នាំអស់តម្លៃ$149.90ហើយអ្នកចូលរួមបាន100នាក់ដូចគ្នាហើយជាក្រុមគឺយើងបានរហូតដល់30ម៉ោងបើយើងទិញនេះគឺមានន័យថាយើងធ្វើការប្រជុំរយៈពេល30ម៉ោងដោយអត់ដាច់ហើយវាអាចរក្សានៅព័ត៌មានទាំង lain ដែលយើងបានធ្វើហើយដូចជា record អីចឹងបានរហូតដល់1 GB នៅក្នុងនេះគឺ Zoom Business នេះគឺអាចទិញមួយ license គឺមួយឆ្នាំ$199.90ហើយបើ Zoom ជាប្រភេទ Business នេះ Unlimited គឺមួយឆ្នាំត្រូវចំណាយ$350អញ្ចឹងខ្ញុំសូមណែនាំដល់អ្នកនរគ្នាចូលកន្លែង Pro នេះចុចទៅពាក្យថា buy មានន័យថាយើងបញ្ជាទិញអញ្ចឹងពេលដែលចុចថា buy នេះយើងមើលនៅកន្លែងនេះគឺគេឲ្យយើងជ្រើសរើសធ្វើការជ្រើសរើសនៅ plan នេះយើងធ្វើការជ្រើសរើសអញ្ចឹងសូមអ្នកនរគ្នាមិនបាច់ចុចលើអីទេវានឹង load ទៅយើង select យកកន្លែងនេះហើយអញ្ចឹងយើងចុចវាថា save and continue បាទពេលដែលចុច save and continue គឺវា load ផ្ទាំងនេះចេញមកអញ្ចឹងផ្ទាំងមួយនេះគឺសម្រាប់ឲ្យបញ្ជាក់ពីយើងពីការទិញផលិតផលរបស់ Zoom នេះអញ្ចឹងសូមអ្នកទាំងអស់នេះចុចវាថា no sync បាទបណ្ដោះកន្លែងនេះគឺជាកញ្ចប់របស់ Zoom តែមាន4ក្នុងនេះគឺ meeting ហើយនិង Zoom room Zoom phone និង video webinar អញ្ចឹងជាទូទៅយើងប្រើ Zoom ទាំងអស់នេះគឺសម្រាប់បង្រៀនឬក៏សម្រាប់ធ្វើការប្រជុំអញ្ចឹងអ្នកទាំងអស់នេះយកនេះមក Zoom meeting ឬចុចពាក្យថា next បាទនៅកន្លែងនេះគឺវានឹងឲ្យយើងបង្កើតកម្មវិធី Zoom មួយកម្មវិធី Zoom អញ្ចឹងអ្នកទាំងអស់នេះបង្កើតមកបង្កើតកន្លែងនេះគឺឲ្យអ្នកទាំងអស់នេះបង្កើតaccount របស់ Zoom ពេលដែលអ្នកទាំងអស់នេះបង្កើត account របស់ Zoom គឺយើងបំពេញឈ្មោះមកខ្ញុំឈ្មោះជាមកវាសនាសៀង email របស់ខ្ញុំដាក់ឈ្មោះថាវាសនាសៀងអញ្ចឹងបន្តអញ្ចឹងគឺវាសនាអញ្ចឹងកន្លែងនេះកុំភ្លេចអ្នកទាំងអស់គ្នាត្រូវធ្វើការដូរក្នុងកន្លែងនេះអញ្ចឹងកាលពីមុន Zoom ដែលប្រើរយៈពេល40នាទីយើងអាចធ្វើការបង្កើត account ដែលមាន domain មានពីក្រោយគឺ set ពីក្រោយហើយមាន org អញ្ចឹងណាឥឡូវនេះខ្ញុំណែនាំដល់អ្នកទាំងអស់គ្នាទៅប្រើ domain ថ្មីមួយទៀតដែលជា domain free មួយទើបតែបង្កើតថ្មីហើយត្រូវបានទិញដោយសាលាមួយដែលគាត់មាន domain នេះអញ្ចឹងអ្នកទាំងអស់គ្នាអាចបង្កើត domain ថ្មីដែលយកឈ្មោះ domain របស់សាលាគេហ្នឹងមកដើម្បីយើងធ្វើការខ្ចីយកមកធ្វើការបង្កើតសិនតែ domain ឈ្មោះនោះគឺ moet.edu.vn បាទនេះជា domain ថ្មីរបស់ email យើងបង្កើតតាមនោះមកគឺវាសនាដល់អត់ឡើយនេះខ្ញុំបាទអក្សរ A មួយខ្ញុំបន្ថែមវិញវាសនា .met.edu.vn តើមកកន្លែងនេះ password ការកំណត់ password របស់យើងទាំងអស់នេះគឺលោកអ្នកទាំងអស់គ្នាកំណត់មកគឺមានអក្សរមានលេខតូចនិងលេខធំអញ្ចឹងខ្ញុំធ្វើការមកបាទនេះហើយ confirm password គឺដូចគ្នា
បន្ទាប់ពីហើយគឺអ្នកទាំងអស់សូមចុចពាក្យថា continue នេះមកពេលដែល continue ហើយគឺយើងបានបង្កើតemail មួយចូលទៅចេះហើយអញ្ចឹងអ្នកទាំងអស់នេះចុចពាក្យ save មកដើម្បីឲ្យជាប់នៅក្នុង browser របស់យើងតែម្ដងអញ្ចឹងកន្លែងនេះ organization name យើងដាក់ក៏បានមិនដាក់ក៏បានយើងចំហទៅចោលទៅកន្លែង employee account នេះមានតែយើងរើសចំនួនអ្នកដែលយើងអាចយកទៅប្រើបានតើយើងយកពីត្រឹមណាជាទៅយើងយកត្រឹមតែ51ទៅ250បានហើយមិនទៅពីនឹងទេ address យើងដាក់ទៅ pp បាទនេះ optional យើងមិនដាក់ក៏បានដែរ pp step pp ហ្នឹងហើយ postal code គឺសុទ្ធខ្មែរយើងគឺ855បាទបន្ទាប់មកអ្នកនរនេះចុចពាក្យ save ហើយ save and continue ក៏បានឬក៏អ្នកនរនេះអាចមកមើលនៅកន្លែងកន្លែងដែលយើង payment method នេះមានន័យថាការដែលយើងធ្វើការបញ្ជាទិញទៅការបញ្ជាទិញនេះគឺមានការប្រើ Visa មានប្រើជាមួយនឹង PayPal ហ្នឹងចឹងអ្នកនរនេះកន្លែងនេះគឺត្រូវមានការទិញតាម Visa គឺត្រូវមាន credit card number ហើយនឹង CVV expired date ហើយនឹងឆ្នាំដែលត្រូវកំណត់ប៉ុន្តែក្នុងទាំងអស់នេះគឺអ្នកទាំងអស់នេះមិនចាំបាច់ធ្វើការទិញដោយប្រើ Visa ពិតទេខ្ញុំមាន software មួយមាន web មួយដែលយើងអាចធ្វើការ generate Visa card ដោយជួយជា Visa card ស្ប៉ាឌីមិតបានចឹងអ្នកទាំងអស់គ្នាមើលកន្លែងនេះខ្ញុំមាន software មួយគឺខ្ញុំមានweb មួយចឹងខ្ញុំយកទៅ copy យើងបើកទៅនេះមកបាទ copy ហើយយើង copy ឈ្មោះ website ទៅមកគឺយើងដាក់បញ្ចូលហើយទៅ enter ចឹងយើងទទួលបាននេះផ្ទៃដែលយើងបានយើងយកធ្វើការទិញទៅតាមហ្នឹងចឹងកន្លែងនេះគឺបាន recode number នេះគឺមានន័យថាជាលេខកូដកាតតែលេខកូដកាតនោះគឺមាន16ខ្ទង់ចឹងខ្ញុំមានលេខដែលសម្គាល់ពីខាងមុខនេះមកអ្នកនរនេះអាច copy នឹងទៅដាក់ក៏បានព្រោះវាបាន16ខ្ទង់ចឹងលេខ16ខ្ទង់នេះគឺយើងយកមកដាក់បំពេញមកដើម្បីធ្វើការទិញកាតយើងធ្វើការgenerate យកកាតស្ប៉ាឌីមិតរបស់យើងបាទអញ្ចឹងយើង copy ផាសយើងដាក់លេខមកបានលេខទៅប៉ុណ្នេះហើយអ្នកនរនេះអាចយកលេខនេះយកទៅធ្វើការ generate ក៏បានដែរហើយយក random យើងយកថ្ងៃខែហើយចេញជាខែហើយនឹងចេញជាឆ្នាំយើងយក expire មកត្រឹមហ្នឹងឧទាហរណ៍យើងយកត្រឹមឆ្នាំ2026ហើយចំនួនប្រមាណយកប្រមាណមានន័យថាចំនួនលេខ account នេះមកអញ្ចឹងអ្នកនរនេះធ្វើការទិញយើងធ្វើការ generate មកធ្វើការ generate អញ្ចឹងអ្នកនរនេះបាននេះ account ដែលយើងបានមិនគឺជាលេខកូដដែលយើងយកមកយើងមើលហើយខ្ញុំចង់ឧស្សាហ៍ទៅនេះសម្រាប់ប្រើថ្ងៃក្រោយបាទហើយយើងបានកាតនេះមកហើយយើងយកទៅការពីទីនេះកន្លែងនេះគឺលេខកាតរបស់វាការ10ផ្ទង់ឲ្យខ្ញុំធ្វើការ generate លេខនេះមិញយើងអាច copy នេះមកហើយយើងមកដាក់នៅកន្លែងចំណុចលេខ10ផ្ទង់ដែលយើងមានមិញណា10ផ្ទង់ដែលយើងមានមិញនេះមកហើយកន្លែងនេះគឺជាឆ្នាំហើយក៏ទៅខាងក្រោយគឺ CVV នេះ CVV ដែលយើងដាក់មិញមានតែយើងយកកាតនេះហើយសំពុះយើងយកកាតនេះយើងយកទៅបំពេញនៅក្នុងកន្លែង zoom របស់យើងមិញយើង copy ដល់មកហើយយើងបំពេញកន្លែង zoom ខាត់ number ហើយកន្ទុយខាងក្រោយនេះគឺ CVV វានេះ CVV 3ខ្ទង់វានេះយើងយកបំពេញកន្លែង zoom នេះមកហើយយើងមើលឆ្នាំដែលយើងរើសមកគឺឆ្នាំខែ6ឆ្នាំ2026អញ្ចឹងយើងយក expire date មកខែ6ឆ្នាំ2026បាទពេលដែលយើងបំពេញហើយអស់ប៉ុណ្ណេះគឺអ្នកនរនេះធ្វើការចុចទៅលើពាក្យថា save and continue បាទនេះយើងអាចបញ្ជាទិញបានហើយគឺយើងមើលឃើញថាលេខនេះគឺយើងបញ្ជាទិញ1 horse តម្លៃ$149យើងបញ្ជាទិញអញ្ចឹងនៅក្នុង tab នេះគឺអត់មានទេ0 total 149ចុចនេះចឹងមានថាយើងធ្វើការបញ្ជាអញ្ចឹងយើងចាប់ផ្ដើមចុចនៅលើពាក្យថា place order មានថាយើងចាប់ផ្ដើមបញ្ជាទិញប៉ុន្តែយើងទិញដោយមិនចាំបាច់អស់លុយដល់ពេលដែលអ្នកទាំងអស់គ្នាចុចបញ្ជាទិញទៅឃើញថាវាដាក់ថា update payment you are processing your request please remain អញ្ចឹងមកក្នុងនេះគឺដោយសារកាតហ្នឹងគឺជាកាតសិប្បនិម្មិតចឹងអ្នកទាំងអស់គ្នាមិនអាចទិញបានទេមិនអាចទិញបានទេមិនអាចទិញ mail នឹងបានមិនអាចទិញពីក្រុមហ៊ុន Zoom បានទេប៉ុន្តែអ្នកទាំងអស់គ្នាបានបង្កើត email ដែលជា account unlimited មួយហើយអញ្ចឹងយើងអាចយក email ហ្នឹងយកមកប្រើបានយើងអាចយកមកប្រើបានអញ្ចឹងអ្នកទាំងអស់គ្នាកន្លែងនេះយើងខុសចោលទៅហើយយើងទៅចូលនៅ Zoom វិញដែរកន្លែង
នេះគឺយើងបានជាទៅនិយាយយើងជួយ save ទៅមកនិយាយដល់វាខ្លះក្នុងគេមកហើយយើងចូលទៅកន្លែង zoom វិញ zoom.txt ឬក៏ចូលកន្លែង Google zoom login ឬក៏យើងបើកនៅក្នុងកម្មវិធី zoom របស់យើងបានដែរ zoom login ពេលយើងចុចទៅលើ zoom login ហើយយើងធ្វើការ sign in មកនេះណាក្នុងករណីដែលនេះដោយសារមិនយើងបាន save ទុកហើយយើងបាន save ទុកគឺយើងបាននេះជា account ដែលយើងបាន save ហើយយើងបានទិញបានជោគជ័យហើយអញ្ចឹងអ្នកនរគ្នាមាន email account មួយដែលយើងអាចប្រើកម្មវិធីរបស់ Zoom ដោយមិនអស់លុយវាមានជាប់ជាមួយនឹង license អ្នកនរគ្នាអាចចុចមើលនៅកន្លែងនេះគឺគេថា license នៅកន្លែងអញ្ចឹង license នេះគឺមាន email របស់យើងនេះយើងយកទៅប្រើហើយយើងយកទៅ sign in នៅក្នុងកម្មវិធីរបស់យើងកម្មវិធីរបស់ Zoom បើយើងមកទៅបើកកម្មវិធី Zoom ដូចហើយយើងធ្វើការ sign in នៅលើកម្មវិធី Zoom បាទនេះ sign in មកហើយយើងដាក់ email របស់យើងនេះមកនេះmoet.edu.vn ហើយ password របស់យើងមកដូចហើយយើង keep sign in នៅក្នុងនឹងរហូតមកចុចវាថា sign in ចឹងអ្នកទាំងអស់គ្នានឹងអាចបង្កើតបាន email បានកម្មវិធី Zoom នេះយើងអាចប្រើបានដោយ unlimited យើងអាចប្រើបានជាមួយនឹងកម្មវិធី Zoom របស់យើងដោយមិនចាំបាច់ធ្វើការបង់លុយគឺយើងមាន license របស់យើងបាន email នេះគឺយើងអាចប្រើបានលើសពី40នាទីបានហើយបាទសូមអរគុណសូមកុំភ្លេចជួយ comment share និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត